បងយើងជួយឆគាត់បងប្អូនគាត់បាទកាន់ញ៉ាំខាងម្នាក់បងប្អូនយើងខ្លាចមានបាទបងប្អូនយើងអាចហ្នឹងនេះឡាប់ឡាប់ហើយបាទបងប្អូនយើងអាចស្រួលអារម្មណ៍បានស្រួលអស់ហើយបងប្អូនណាព្រោះគ្រោះថ្នាក់ចរាចរណ៍បងប្អូនយើងនៅភូមិដើមពោឃុំស្វាយតាយានស្រុកកំពង់រោខេត្តព្រះរៀងបងប្អូនយើងផ្លូវជាលេខ1គីឡូម៉ែត្រលេខ100អ43បងប្អូនអូយគាត់ចង់វាយគ្នាខ្ញុំក៏វាយដែរបងប្អូនយើងខ្ញុំនេះរាល់អ្នកសារព័ត៌មានគឺផ្សាយ live នេះគឺចង់បានតែមួយបងប្អូនយើងជួយគាត់ដើម្បីយកគាត់ទៅទីពេទ្យបងប្អូនយើងដើម្បីតាក់ទងឡានពេទ្យទេបាទគ្មានចង់បានអីក្រៅពីនឹងទេបងប្អូនយើងដៃគាត់ព័ត៌មានមិញនេះនិយាយឲ្យគេមើលខឹងណាបាទអញ្ចឹងបងប្អូនយើងមេត្តាជួយគ្នាណាជួយគ្នាទោះបីជាខាងណាក៏ដោយយើងជួយគ្នាក្រុមការងារតាក់តងឡានពេទ្យមក2មកណាតាក់តងឡានពេទ្យ2បាទតាក់តង2មកឡានពេទ្យបាទជួយគាត់នេះបងបងបាទមក2បងប្អូនណានេះម៉ូតូមួយទៀតម៉ូតូអីទេបងយើងស្អីទេម៉ូតូអូផ្លាក់លេខវៀតណាមបងប្អូនអើយអឺបងមើលការឡាយណាទោះស្អីកូនខ្ញុំនិយាយអត់កើតបងគ្រោះថ្នាក់2នាក់បង2នាក់2នាក់បងស្លាប់ឆឹងក្នុង2បងអើយនេះម៉ូតូផ្លាក់លេខវៀតណាមបងប្អូនយើងខ្ញុំបងប្អូនបាទអញ្ចឹង2នាក់អត់ដឹងឈ្មោះអីទេបញ្ជាក់ប្រាប់បងប្អូនថាបងប្អូនគឺម៉ូតូអស់ពីបងប្អូនតែងតែបងហានឃើញណាបងប្អូនឃើញអត់ណាឃើញអត់បងប្អូនយើងអូមកមួយទៅមកក្រុមយើងបងប្អូនយើងណាភ្នាក់ផ្អើលមែនតើចរាចរណ៍ថ្ងៃនេះភ្នាក់ផ្អើលជាងស្អីទេបងប្អូនភ្នាក់ផ្អើលជាងអ្វីទាំងអស់បាទអើបងពូអើនំគាត់យកឡានទៅឡានទៅហើយអូបងប្អូនយើងគាត់ដូចជាដាក់ឡានពេទ្យទៅមួយឡានឡានតខ្លួនទៅមួយហើយហើយឡានពេទ្យទៅមួយយ៉ាងបងប្អូនយើងនោះគាត់ហ្នឹងហើយគាត់យកឡានទៅមួយអញ្ចឹងនៅសល់ម្នាក់ទៀតសុំឡានពេទ្យមួយបានអញ្ចឹងហ៎បាទនោះគាត់លើកទៅបងប្អូនយើងគាត់លើកទៅហើយឡាន Highlander លើកបងប្អូនគាត់ទៅហើយបាទគាត់យកទៅហើយបងប្អូនណាក៏ឡានពេទ្យតមកតមួយបានហើយបានមកមួយបានហើយចាំតិចបងស្រីមកខាងតិចមកខាងតិចបងមកខាងតិចបងនឹងឲ្យសង្ឃឹមថាបងប្អូនយើងអាចតាក់ទងទៅពេទ្យភូមិមានពេទ្យប្រចាំការអត់ឬមួយពេទ្យស្វ័យទៀបបាទដោយសារគាត់របួសធ្ងន់នឹង2តែម្ដងបាទដោយសារថ្ងៃនេះគឺជាថ្ងៃឆ្លងខាងតិចអូនខាងតិចមកខាងតិចមកខាងតិចទៅវាយ៉ាងអីចង្ការឡានវាលឿនទៅណាខាងតិចមកទៅយើងវាឃើញហ្នឹងឯងខ្ញុំក៏ជួយប្រចាំឲ្យដែរតិចឡានបងអើយបាទខ្ញុំក៏មិនដឹងអត្ថាអធិប្បាយមិនដែរបងប្អូនយើងផ្លូវជាតិលេខ1យើងទេគឺគីឡូម៉ែត្រលេខ143បាទនៅភូមិដើមពោឃុំស្វាយតាយានស្រុកកំពង់រោបាទតែខាងជើងផ្លូវនេះគឺគេហៅថាស្រុកស្វាយទាបបងប្អូនយើងភូមិដើមពោដូចគ្នាដែលបុកបុកនឹងជើងគឺស្វាយទាបហីអញ្ចឹងសមាជិកស្រុកស្វាយទាបអូសមាជិកមកដល់ហើយមិនតែគាត់ថាគាត់ឈ្មោះអត់អូនគាត់ឈ្មោះអត់គាត់ឈ្មោះអត់បាក់កណ្ដឹងទេបងនេះអត់ដល់ហើយខាងណាទេខ្លួនបាទមិនធ្លាក់គេបងគេហៅឡានប៉ែតទៅហៅឡានប៉ែតទៅណាហ្នឹងហើយគាត់ស្គាល់គាត់អត់ធ្វើញ៉ាំតែទៅថាជាអត់ដល់វិញមានមើលក្រោមកែម៉ូតូអីទៅទេ
មានគេដាក់យកមានកាមេរ៉ាតានេះកាមេរ៉ាកន្លែងហ្នឹងឆែកមានតែអូកាមេរ៉ាលើកាមេរ៉ាមានដែរពីណាគេយកទូរស័ព្ទហ្នឹងតាបងប្អូនយើងពេលខ្លះកុំឆ្លៀតឱកាសហ្នឹងហើយកុំឆ្លៀតឱកាសព្រោះអីមានកាមេរ៉ាអូមានកាមេរ៉ាណាបងប្អូនយើងកុំឆ្លៀតឱកាសពេលគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងយើងកុំឆ្លៀតឱកាសណាបាទពួកគ្នាមិនចង់កើតឡើងទេហើយយើងនៅឆ្លៀតឱកាសទៀតពេលខ្លះក៏បានយកទូរស័ព្ទហ្នឹងដើម្បីតាក់ទងទៅសាច់ញាតិអីទៅគាត់មកមកពីខាងណាពីខាងណីទេលោកឲ្យបុកឡើងប៉ើចូលផ្ទះហ្មងបងប្អូនយើងណាម៉ូតូនៅខាងនោះជាក្រាំងកាំងម៉ូតូហើយនៅខាងមុខម៉ូតូគឺបាទប្រុសម្នាក់ដែរដែលក្រងលបួននោះមិនតែយើងអត់ហ៊ានទៅជិតទេដោយសារបាទលោហិតច្រើនពេកដាច់ច្រើនពេកហើយបាទអត់ច្រើនណាស់ចាំខាងក្រុមការងារយើងមានតែម្យ៉ាងទេគឺสนมពទៅដល់ឡានពេទ្យតែប៉ុណ្ណោះបាទរឿងអ្វីផ្សេងផ្សេងទៀតក្រុមការងារយើងមិនអាចធ្វើបានទេបាទបាទដូចជាយើងត្រូវលើកទូលើកម៉ូតូលើកអីអីគឺមិនអាចទេបងប្អូនណាបានឃើញនឹងតោនហ្មងឃើញទៅឃើញទេតអ្នកនៅហ្នឹងមិនដឹងខាងតែនៅណាទេនេះហ្នឹងគឺមកពីលិចលឿនណាមកពីលិចហ៎ហើយគេជីកខាងហ្នឹងដែរគេជីកមកទៅហ្នឹងគេមានបងច្រាស់គ្នាណាតែគេនោះនេះបងច្រាស់គ្នាបាទច្រាស់គ្នាទៅមកបើគេយកកណ្ដឹងបើគេរត់ទៅនេះគេខុសទៀតគេជីកដល់ផ្លូវយើងជីកចូលទៅតើតានេះតែត្រូវជាងទៅខ្ញុំអង្គុយមើលខ្ញុំទៅខាងណាអូខាងខាងណាបាទខាងខ្ញុំចេញខ្ញុំគឺមករត់ទៅដែរមកតែនេះគេខ្ញុំទៅបកគេទៅចូលបាត់គេបាត់ទៅអូខាងនោះគេបាត់អាលីលឿនណាគេបដឲ្យគ្នាទៅហ៎តែថាគេមកមិនអីគាត់គាត់ទៅអានតោតែចេះយឺអ្នកនឹងមកពីលិចពីលិចហ្នឹងហើយចុះគូនោះឥឡូវផ្លែដំណើមកទីផ្លែរួចគ្នាតែគាត់គាត់បាត់ចូលបាទគេមិនមកវិញទេអូនអត់គ្នាវាមករោងតោដាក់ពីរបីតោទៀតយើងហ្នឹងហ៎ក្មេងៗហ៎ក្មេងៗអ្នកយ៉ាងគ្នាអូនហ្នឹងហ៎អត់ទេបងចង់សួរពូទេអូនសួរគាត់ថាគ្នាគាត់ហ្នឹងពេលបុកហើយហ្នឹងគាត់រោម៉ូតូឌឺគ្នាមកទៀតហ៎កុំឌឺអាហ្នឹងឌឺទៅអីយើងធ្វើម៉េចបើយើងគ្រោះថ្នាក់ហើយណាគ្នាទីណាបាទໄປគេទីណាខ្ញុំជិះដល់ជិះអត់មករត់ໄວទេមិនអត់លុយបាទយើឡានឡានបងឡានមកខាងទៅបងអូឆ្លាច់ឡានណាឡានតិចតិចអើយលោកអើយអេមិញមកតិចមកតើមានចរាចរណ៍អាចដាក់ភ្លើងអីតិចតិចតែ២អ្នកទៅណា២អ្នកតែមិញឃើញមកឈូឆឆរវាយគ្នាប
ាចាំឡានពេទ្យទេបងប្អូនចឹងបាចាំឡានពេទ្យទេឡានបងប្អូនយកទៅបានកាន់តែល្អហើយហើយទៅដល់ពេទ្យពេទ្យទៅជួយឡានក៏មកយកបងប្អូនណាទេឡានឡានហ្នឹងឯងឡានបងប្អូនអូដឹកទៅមួយតាមិញអូឡានដឹកទៅមួយហើយឡានដឹកទៅមួយហើយគាត់នេះបងប្អូនគាត់ដើរបញ្ជូនទៅទេបងប្អូនយើងឡាននៅត្រូវការដែរទេហ្នឹងហើយគាត់បងប្អូនខាងនេះបងខាងនេះឡាននោះលឿនហ្នឹងលឿនឡានតិចតិចបងអើយតិចតិចអត់មានអាភ្លើងផ្លែផ្លែអូឡានប៉ែមកដល់បងប្អូនយើងទៀបវិញអ្នកខាងនេះបាទណ្ងៃបងប្អូនយើងគាត់ធ្វើដំណើរពេលខ្លះលឿនពេកបាទលឿនពេកអើគាត់ខ្លួនផងឯងបាយក្បាលជិញឈឺទៅយក
ទៅហើយយកទៅស្វាយរៀងហើយនឹងឲ្យឡានយកទៅមិញហើយដែរហើយទៅនឹងឲ្យឡានលើអូនបានឃើញហេតុការណ៍អត់ចេញមកអត់ឃើញហេតុការណ៍ព្រោះតែគេប្រាប់ថាទៅជីបដាអ៊ុយធៀមអីទេអាអូនចាយទៅជីលឿនពេកឡងផ្លូវហើយជីមកទៅប៉ះចកូនគ្នាត្រឡប់3គូត្រឡប់ចូលមកបានប៉ះកោតប៉ះនឹងណាជីលឿនហ្នឹងអាជីសិតាលើកជើងក្រាបហ៎ជីដូចក្មេងស្ទៀវតោក្មេងស្ទៀវហ្នឹងឯងបងយើងដសារគ្រោះថ្នាក់នោះគឺឲ្យជាអ្នកគ្រោះថ្នាក់បាទប៉ុន្តែដល់ពេលកូនអត់មានគ្រោះថ្នាក់ទេតែគាត់ស្លាប់ដែរស្លាប់ដែរដសារយំយំខ្លាំងពេកស្រែកទៅបាទធ្វើឲ្យស្លាប់អញ្ចឹងឲ្យកូនចូលទី8កូនក៏ចូលទី8បាទអ្នកគិតបុកអំពីអ្នកនោះក៏ចូលទី8បាទហើយម៉ូតូអញ្ចឹងសិតតាម៉ូតូបាទលឿនលឿនណាម៉ូតូហើយសង្ឃឹមថាបងបងសមត្ថកិច្ចបាទខេតបាទទទួលផ្នែកចរាចរណ៍ផ្លូវគោកបាទក៏ដូចជាបងបងដែលព្រំដែនដែលមិនដោយឲ្យម៉ូតូបាទដែលគ្មានស្លាកលេខគ្មានអីចូលប្រទេសសង្ឃឹមថាសម្រួលឡើងវិញទៅបងព្រោះពេលខ្លះបកកហើយពិបាកឧទាហរណ៍ថាបើសិនជាបកកហ្នឹងគាត់ដួលដែរគាត់រងរបួសដែរបើគាត់ប៉ះល្មមមើលយើងឆែកកាមេរ៉ាគាត់ឆែកមិនឃើញតែដល់គាត់ដូរផ្លាកលេខចោលផ្លាកលេខវៀតណាមបាទអញ្ចឹងសង្ឃឹមថាសម្រួលទាំងអស់គ្នាទៅបងប្អូនយល់ណាឡានពុតដឹកជឿទៅហើយឡានពេតវិញក៏អាមួយដែរមុខជឿនោះដែរបងប្អូនយើងជាចុងក្រោយខ្ញុំសូមបញ្ជាក់បងប្អូនទៅគាត់ទៅរងនេះអស់ហើយជួនរងគ្រោះទៅមន្ទីរពេទ្យអស់ហើយបាទខ្ញុំថតតែផ្លាកលេខម៉ូតូទេបងប្អូនស្គាល់ម៉ូតូគឺមករកសញ្ញាបាននៅបាទនិយាយអត់ទៅនៅទី8ទុកបាយទៀបបាទទី8ទុកបាយទៀបអញ្ចឹងខ្ញុំដាក់តែមើលផ្លាកលេខម៉ូតូថាមិនការងារឡើយនឹងដែរដូចជាយំឲ្យគ្រប់គ្រងនៅប្រភេទម៉ូតូអស់ទាំងនឹងច្រើនណាស់បងប្អូនបាទហើយម៉ូតូនេះគឺនាំចូលមកពីខាងទឹកដីវៀតណាមបាទទីណានេះបងអត់មានខ្ញុំអត់ដឹងទេបងសួរសួរប៉ូលីសបងអីត្រឹមត្រូវការបងប្អូនចូលវត្តណាបាទតោះសួរប៉ូលីសដើម្បីគាត់បោះវិញខ្ញុំមិនហ៊ានលើកទេអូខ្ញុំមកផ្សាយគឺបានជម្រាបជូនដល់បងប្អូនឲ្យសាច់ញាតិគាត់ឲ្យបានឃើញបានលឺបានដឹងទេបាទបាទសាច់ញាតិបានដឹងទេហើយក៏បានជួយហៅឡានពេទ្យអញ្ចឹងទៅនេះម៉ូតូយើងបងប្អូនយើងពូមើលសុំទៅទីពូពេញបាយទេម៉ូតូដេញវាយគេទៀតដេញថ្ងៃនេះជីមកប្រាប់មកឯងអញ្ចឹងទិញបរិយដេញថ្ងៃហ្នឹងដេញយូរហើយអាអញ្ចឹងទៅមុននឹងបន្តិចគេដេញវាយហ៎ដេញវាយគ្នាតោះហ្នឹងឯងអានេះមិនដេញវាយជីមកតែឯងទេអូតែស្រីស្រីតោះចឹងចូលមកបងប្អូនមកឲ្យបងប្អូនមើលបងប្អូនតិចយើងឃើញចឹងចឹងសូមអណ័យអធមបងប្អូនបាទជីវិតកូនគេកូនយើងតែបងប្អូនណាបងប្អូនយើងឥឡូវមានតែប៉ុណ្្នេះទេដោយសារឥឡូវជន់រងគ្រោះគាត់ទៅមន្ទីរពេទ្យបាទជន់ទៅមន្ទីរពេទ្យអស់ហើយបាទនៅតែម៉ូតូទេអញ្ចឹងម៉ូតូគឺបងប្អូនចូលទស្សនាមកទៅចាំមើលខ្ញុំថតដាក់ចូល Telegram ទទួលព័ត៌មាន SP Plus New ទៀតដល់បងប្អូនឃើញម៉ូតូបាទដោយសារអ៊ំប្រុសម្នាក់ទៀតហើយនឹងកូនគាត់នោះ
គឺជួនទឹងទីប៉ែតគឺសាច់ញាតិគាត់គាត់ឃើញហើយបាទអញ្ចឹងគាត់ឃើញហើយគាត់ដឹងហើយបាទដល់ឡាយតើម្ចាស់ម៉ូតូដែលបុកមួយទៀតនេះទេគឺគាត់ទៅតែម្នាក់ឯងអញ្ចឹងសង្ឃឹមថាបងប្អូនយើងជួយแชร์ក៏ស្គាល់បានតើតើគាត់ឲ្យគាត់ទៅនៅមន្ទីរពេទ្យបង្អែកស្រុកឲ្យទៀបបាទហើយបងម៉ូតូម៉ូតូនៅប៉ុកបាទប៉ុករដ្ឋបាលស្រុកឲ្យទៀបហ្នឹងហើយក៏ប៉ុកណាខ្ញុំក៏មិនដឹងចាំមើលសិនបងប្អូនយើងសំខាន់រកតែមនុស្សសិនទៅបាទអញ្ចឹងសូមអរគុណដែលបងប្អូនរកការផ្សាយរបស់អង្គភាពស្ទីកលញយូរបងប្អូនគ្នាដែលតាមដានអញ្ចឹងគណៈពេលនេះវត្តមានខ្ញុំបាទបាទសូមអរគុណនិងសូមជម្រាបលា